្ញុំប្រកាសណាសូមនមស្ការនិងសូមចម្រើនពរចំពោះព្រះច័ន្ទនាងអូសូមជ្រះថ្លាអនុមោទនាការនិមន្តសាធុសាធុតាមុនតាមុនតើចូលពីជួសូមលោកច័ន្ទនាងទាំងអស់ជ្រះថ្លាអនុមោទនាការក្នុងហេតុការប្រតិសិននៅក្នុងមហាវិសាប្រគុណកតនៅក្នុងថ្ងៃអាទិត្យនេះខ្ញុំសូមអរគុណព្រះក៏សូមប្រគេនដល់លោកចាន់ណងៀតយើងទាំងអស់សូមអបអរចំណាយព្រះគុណនេះស្មើនឹងក្នុងកណ្ណាគ្រប់អង្គគ្រប់គ្នាដែលមានសទ្ធាបាននិមន្តមកដល់ហេតុការនិងនមស្ការវេទថ្វាយចំពោះព្រះសាស្តាណាសាប្រគុណកតសូមអរគុណI'm done.
សោសារតុងខ្ញុំព្រះសូមក្រាបថ្វាយបង្គំនៅច្រើនជាព្រះសង្ឃមានអតវធម៌មិនមានថាជាព្រះខ័យណាស្រមខ្ញុំព្រះករុណាសូមតាមផ្ដាយបង្គំណាស់ព្រះសង្ឃទាំងឡាយក្រុមវិគរមអតីតាចយេចសង្ឃាអនាគតាបញ្ចមបញ្ញាចាយេសង្ឃាបន្ទាមិសម្បទាសំទាំងឡាយឯណាតែជាព្រះសង្ឃបានសម្រេចអ្នកនឹងផលកន្លោះពីដៃព្រះសង្ឃទាំងឡាយឯណាជាព្រះសង្ឃនឹងបានសម្រេចអ្នកនឹងផលក្នុងកាលខាងមុខដៃទាំងឡាយឯណាដែលជាព្រះសង្ឃសម្រេចមគ្គនិងផលក្នុងកាសជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំណាស់ព្រះសង្ឃទាំងឡាយនៅគ្រប់កាលទាំងពួងតេណមាសតណៃយ៉ាងណមាសមាណរតនានតេយ៉ាងយ៉ាបញ្ញាភិតំធាងលិកលាំងអាឡាខាងកាសាវេណអតន្តរាយណមាសកាលើខថាអនសេរស័យបងគុំគុនទាំងបៃឈ្មោះលលងក្រែងលោះកាសុំបនកងកោសលយើងខ្ញុំណាពេញកោសមាធិរាដូចសាទំទោលាយចាត់បង
ឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយកុំបីមានដោយកំឡាំងអាបញ្ញាលាជាប្រាធានកំពុតជាស្រីមានសព្ទាសាកុំមានបងកុំមានអសិកាក្រៃរតនាប្រសាទគួសមអាមានសំនុតអរថាណាទៀនហងវន្ទាមិជាទេយាសាទាំងសាបថាណេសុបតាទេតាសាឯរតាភាតមហាបោI'm sorry.
សុភតតតាំងអនកាបូជាកាបូជាដល់ប្រសើរខ្ញុំប្រករណាទាំងឡាយបានតម្កល់ទុកល្អហើយក្នុងព្រះសម្មាសម្ពុទ្ធទុកសាទៀបនៃបុននេះណាសូមសំសន្តាបានបញ្ញាញាណចាងគ្រប់សញ្ញាមានផលនិព្វានស្រីប្រមៃញាណទៀតសិលបរិស័ន្ធសូមដោយសូមស្ងប់ប្រសន្នធម្មគ្រួសារបានគង់គួរព្រៃគួរពីមិនសូមអរសាសនាសម្បានសានគង់យឺនយូរជាមកតាំងអរសានៅមាសកានឹងចម្រើនប្រព្រឹត្តនឹងវេបការថ្វាយចំពោះព្រះសាស្តានៅមហាផ្សាយប្រគុណកតកឡោះទីបញ្ចប់ដែរចំពុនកសលនឹងខ្ញុំកណ្ណាត្មាសូមប្រគេនដល់លោកម្ចាស់និងញាតិញោមទាំងអស់សូមឲ្យបានចំណាយបុណ្យកសលនេះស្មើនឹងខ្ញុំកណ្ណាគ្រប់អង្គគ្រប់គ្នាហើយបុណ្យកសលនេះសូមជាកល្យាណមិត្តជាមួយគ្នាគ្រប់គ្រប់ជាតិរហូតដល់ព្រះនិព្វានញោមសូមអនុមោទនាបុណ្យកសលអូនកុំយកហ្នឹងឯងបលុកមីឯងបលុកមីឯងកូនបលុកមីឯងអឺចឹងខ្ញុំកាន់ណាសុំណាមក